ចាសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីចាពេលនេះយើងខ្ញុំក៏សូមជូនទិដ្ឋភាពនៅក្នុងផ្ទះរបស់អបសុគន្ធកញ្ញាដែលគ្រប់គ្នាកំរងឃើញចាឥឡូវយើងទស្សនាទាំងអស់គ្នាចាទោះបីមានងារជាកំពូលតារាចម្រៀងស្រីល្បីលំដាប់ជុំមុខប្រទេសនិងថែមទាំងមានចំនួនជាច្រើននៅក្នុងដៃក៏កញ្ញាអបសុគន្ធកញ្ញាកំរោះបើកបង្ហាញពីភាពលយឆាយរបស់ខ្លួនឲ្យទស្សនិកជនបានជ្រាបខ្លាំងណាស់ប៉ុន្តែទោះបីជាមានការលាក់បាំងខ្លាំងប៉ុណ្ណាក៏នៅតែមានអ្នកគាំទ្រជាច្រើនព្យាយាមតាមដានចង់ដឹងពីជីវិតឯកជនរបស់នាងដូចគ្នាដែរចាក្នុងនោះបើតាមរយៈរូបភាពដ៏កំរោះដែលនាងបានបែកធ្លាយកន្លងមកបានឲ្យឃើញថាទស្សនវិជ្ជានៅក្នុងផ្ទះធំត្រនំខ្ពស់របស់កញ្ញាអូសកុនកញ្ញាពិតជាស្រស់ស្អាតខ្លាំងណាស់ជាមួយនឹងការរៀបចំតុបតែងយ៉ាងមានរបៀបរៀបរយហើយមិនថាបន្ទប់គេងបន្ទប់ទទួលភ្ញៀវឬបន្ទប់សម្លៀកបំពាក់សុទ្ធសឹងតែរចនាបានយ៉ាងពិសេសគ្រាន់តែឃើញក៏គួរឲ្យចង់រស់នៅដែរចាជាពិសេសទៀតនោះសូម្បីតែនៅក្នុងបរិវេណផ្ទះក៏កញ្ញាឆ្លៀតដាំរុក្ខជាតិតូចធំជាច្រើនដើម្បីលម្អគេហដ្ឋានយ៉ាងស្រស់ស្អាតមួយកម្រិតទៀតផងចានេះគឺជាទិដ្ឋភាពនៅក្នុងផ្ទះរបស់កញ្ញាអូសុគន្ធកញ្ញាចាគឺពិតជាស្រស់ស្អាតមែនទែនបងប្អូនមិនថាខាងក្នុងហើយនៅខាងក្រៅទេគឺពិតជាស្រស់ស្អាតមែនទែនចាហើយព័ត៌មាននេះក៏សូមចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរង់ចាំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាអរគុណច្រើន